ដាច់ខ្សែដល់ទូកយោសិតគីឡូបងប្អូនមែនទេអូគេបានអស់ហើយដល់ទៅ BTB មើលបងប្អូនមែនទេ1គីឡូរស់បាទដាច់ខ្សែដល់មួយយោចូលទៀតនេះឲ្យបាទអត់ចង់បបកប្រហែលទេមិនចង់ទេប៉ុន្តែមកទូកគ្នា4នាក់មកទូក4នាក់ឡើងចង្អៀតបងបាទអរគុណច្រើនបងពី BTB បាទថ្ងៃទី8ខែ3ឆ្នាំ2026ដាច់ខ្សែហើយដល់មកយោបានទៀតនេះទីរោះធំដល់សកឡូអស់គេបានអស់អត់ដល់ BTB បាទអរគុណច្រើនបងបាទអរគុណអូចូលទីរោះទៀតហើយនោះនោះទីរោះសិតតែ1គីឡូលើនេះអោស្តៀងគ្នាហ្នឹងហើយមួយនេះបានរោះនេះមួយរៀងខ្លីនេះបានរោះហើយនោះរោះទៀតហើយរោះមួយដៀបមួយ បែកស្រ័យ បាទហើយ BTB រួចអស់ពីរហើយដល់មិនថ្ងៃនេះថ្ងៃទី8ខែ3ឆ្នាំ2026អាងកំពីងពួយបាទអូទីរោះបាទទីរោះធំធំហ្នឹងនេះនោះអាវគេដូចគ្នាគេបានម្នាក់មួយនេះសតិរោះហើយដៀបក៏គីឡូរោះក៏គីឡូដែរក៏រោះធំជាងដៀបរោះបាទអរគុណច្រើនបងប្អូនពី BTB នៅអាងកំពីងពួយបាទអរគុណ ខ្សែពុំអើយមិនខ្លាច់លុយអស់ហើយណា